wow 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 ហេសូមស្វាគមន៍កូនកំឡោះគូបតា DC 105X ឆ្នាំ2016 17 និង 18 ចាំមកដល់ឃ្លាំងផ្ទះអូនហើយហើយសូមកុំភ្លេចអតិថិជនទាំងអស់ដែលមានបំណងចង់បានម៉ាស៊ីនជូតស្រូវគូបតាមួយទឹកនៅស្អាតចាកុំភ្លេចពីចាម៉ាស៊ីនជូតស្រូវគូបតា DC 105X ឆ្នាំ2018គឺមានលក់នៅចាផ្ទះនាងខ្ញុំផ្ទាល់ដែលមានទីតាំងនៅក្រៅមន្ទីរពេទ្យស្រុកក្រឡាញ់ខេត្តសៀមរាបចាគឺមានគឺចូលឃ្លាំងអូន3គ្រឿងហើយគេត្រូវការចាលក់ចេញទាំង3គ្រឿងនឹងតែម្ដងចាដើម្បីដូរស៊េរីថ្មីទៀតសូមអរគុណព័ត៌មានលម្អិតទាក់ទងនឹងខ្ញុំផ្ទាល់088 9 127 095 9 និង49ផងដែរ1 2 3ហើយសូមអរគុណអតិថិជនទាំងអស់ដែលរងចាំត្រាក់តូគូបតា M60 នឹងធ្វើការផ្សាយជូននៅថ្ងៃស្អែកតែម្ដងដោយសារតែម៉ាស៊ីនត្រាក់តូឥឡូវមិនទាន់បានដល់ផ្ទះនឹងខ្ញុំទេតែកុំភ្លេចចង់បានម៉ាស៊ីនជិតស្រូវគូបតាឥឡូវទៅម្លងគាត់បានលាងនេះ018ទៅជួលមកក្រោយហើយខាងនោះ016និង017គ្រឿងទី2គ្រឿងទី1នេះគ្រឿងទី016ខាងនេះ017ខាងនោះកំភ្លេចហេដែលមានដំណងចង់បានម៉ាស៊ីនជូតស្រូវគូបតាប្រើមួយទឹកប្រើនៅចាស្អាតក៏ដូចជាតម្លៃសមរម្យកំភ្លេចទំនាក់ទំនងនឹងខ្ញុំផ្ទាល់ចាគឺទីតាំងខាងលិចរង្វង់មូលស្រុកកលាញ់ខេត្តសៀមរាបគឺ3ស៊េរីតែម្ដងគឺស៊េរីឆ្នាំ2016 2017 និង2018ទៅចូលទាំងតែម្ដងចាសូមអរគុណគ្រប់បណ្ដាខេត្តស្រុកទាំងអស់ចាសម្រាប់ទំនុកចិត្តចាគឺតាមរយៈ Facebook ធ្វើការវេកក់នាងខ្ញុំផងដែរសូមអរគុណសូមគោរពជូនពរទទួលជោគជ័យគ្រប់វិស័យជំនួយទូទាំងប្រទេសផងដែរហើយសម្រាប់ទីផ្សារ016គឺតម្លៃសមរម្យ 13500 ចរចាហើយ017 17500 ចរចាហើយ018 27000 ចរចាសូមអរគុណដូចទំនាក់ទំនងនឹងខ្ញុំផ្ទាល់ចា088 9 និង127 095 9 និង49 093 33 22និង21ថ្ងៃស្អែកនឹងផងដែរនឹងត្រៀមចូល2គ្រឿងទៀតដើម្បីបំពេញឃ្លាំងគ្រប់10គ្រឿងតែម្ដងដើម្បីធ្វើការរៀបចំទុកចាំអតិថិជនគ្រប់បណ្ដាខេត្តដែលអញ្ជើញមកពីចម្ងាយងាយស្រួលក្នុងការមើលម៉ាស៊ីនគឺនៅចិត្តចាស់គេនៅចិត្តលោកអ្នកផងដែរអរគុណសូមគោរពនឹងជម្រាបលា